អនុញ្ញាតគ្រប់នឹងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីនេះគឺជាទិដ្ឋភាពដែលប្រសង់ហៅប្រលឹងរបស់កាមេរ៉ាស្រីពៅមកកាន់ប្រទេសកម្ពុជាវិញតាមរយៈទំព័រ Facebook ផ្លូវការរបស់លោកកាមេរ៉ាស្រីមុនបានបង្ហោះសារក្តុកក្តួលមួយថាដំណើរចាកចេញពីប្រទេសឥណ្ឌារបស់ប្អូនស្រីកាមេរ៉ាស្រីពៅសូមថ្លែងអំណរគុណដល់នាយឧត្តមសេនីយ៍គតិបណ្ឌិតប៉ាហ៊ីប៊ុនហៀងនិងលោកជំទាវម៉ាក់ប៉ែនចន្ទទីឯកឧត្តមសេនីយ៍ឯកនប់រតនិមលនិងលោកជំទាវហ៊ីងសុកលៀមដែលបាននិមន្តអញ្ជើញសម្ដេចព្រះសង្ឃវង្សសាមូរ៉ាបាំងស្កលដើម្បីឧទ្ទិសបួងសួងដល់វិញ្ញាណក្ខន្ធប្អូនស្រីពៅឲ្យត្រឡប់មកប្រទេសមាតុភូមិវិញប្រហែលស្អែកពេលរសៀលទើបសពប្អូនស្រីនឹងបានត្រឡប់មកដល់ប្រទេសយើងវិញហើយបើមានការប្រែប្រួលខ្ញុំបាទនឹងជម្រាបជូនជាដំណឹងបន្តទៀតគូរំលឹកថាតារាចម្រៀងខេមរៈស្រីពៅបានទទួលមរណភាពនៅក្នុងអាយុ29ឆ្នាំនៅមន្ទីរពេទ្យ1នៅប្រទេសឥណ្ឌាវេលាម៉ោង1រសៀលនៅថ្ងៃទី25ដោយកញ្ញាមានជំងឺសួតនិងក្រលៀនធ្ងន់ធ្ងរយូរណាស់មកហើយចានេះគឺជាសកម្មភាពដែលព្រះសម្ដេចសង្ឃបាននិមន្តទៅបាំងស្កូលឧទ្ទិសដើម្បីហៅប្រលឹងរបស់កញ្ញាខេមរៈស្រីពៅមកកាន់មាតុភូមិប្រទេសកំណើតវិញក្រោយពីទស្សនានៅរូបភាពនេះហើយពិតជាមានអារម្មណ៍ថាក្តុកក្តួលមែនទែនមិនគួរណាមានរឿងបែបនេះក៏ចំពោះកញ្ញាតាល់តែសោះហើយសពរបស់កញ្ញានឹងមកដល់ប្រទេសកម្ពុជាយើងនៅពេលណាយើងខ្ញុំនឹងជម្រាបបងប្អូនជាបន្តទៀតចាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា